លោកមហាសេដ្ឋីលីកាស៊ីងដែលជាមហាសេដ្ឋីមានជាងគេនៅហុងកុងគាត់បានលើកមកថាគាត់ជាធ្លាប់ជាក្មេងដែលកើតមកខ្វល់មែនទែនគ្រួសារគាត់ណាហើយគាត់រៀនក៏បានតិចហើយគាត់ត្រូវបខំចិត្តខ្លួនឯងត្រូវឈប់រៀនដើម្បីចេញទៅរកលុយអញ្ចឹងនិយាយរួមគឺគាត់អ្នកហ្នឹងគឺគាត់មានបទពិសោធន៍ច្រើនមែនទែននៅក្នុងការរកស៊ីនៅក្នុងការចាយលុយនៅក្នុងការរកលុយហើយអ្វីដែលយើងអាចទាញសង្ខេបពីគាត់គំនិតរបស់គាត់គឺគាត់បានលើកឡើងថាយើងក្រឬក៏មានអត់សំខាន់ទេកើតមកប៉ុន្តែសំខាន់ជាងគេគឺអារបៀបដែលយើងចាយលុយទាំងពេលដែលយើងនៅក្រឬក៏ពេលដែលយើងមានលុយច្រើនហ្នឹងគឺវានឹងកំណត់ពីជោគវាសនារបស់យើងអញ្ចឹងបានន័យថាប្រាក់ខែប្រមាណមិនសំខាន់ទេសំខាន់គឺអារបៀបដែលយើងចាយប្រាក់ខែហ្នឹងទៅហ្នឹងគឺវានឹងកំណត់ជោគវាសនាថាតើយើងនឹងទៅជាអ្នកក្រឬក៏ទៅជាអ្នកមានអញ្ចឹងពួកយើងមើលណាខ្ញុំសរសេរច្រើនមែនទែនតាក់ទងមួយនឹងមហាសេដ្ឋីមានជាងគេបំផុតនៅក្នុងលោកហ្នឹងឥឡូវយើងរួមទាំងលីកាស៊ីងផងយើងមានលោកមហាសេដ្ឋី Warren Buffett ដែលគាត់ជាអ្នកមានជាងគេលេខ3នៅក្នុងលោកណាគាត់ប្រឡំឡើងជួនកាលគាត់ញ៉ាំតែ burger អញ្ចឹងវាអស់ចំណាយតែត្រឹម3-5កាក់អាហារពេលប្រកបប៉ុន្តែនៅស្រុកខ្មែរជួនកាលពួកយើងខ្លះលោកដល់5រៀល8រៀលអីក៏ត្រូវសឹងថាអាចដែរឃើញទេម៉ាក់សាកបឺកទោះបីជាលុយគាត់សល់ចាយមិនអស់គាត់រហូតចំណូលមួយឆ្នាំមួយឆ្នាំបានរាប់ពាន់លានដុល្លារអាគាត់នេះជិះឡានតែ2-30,000ទេជិះឡានតែ2-30,000ដុល្លារទេហើយពួកយើងខ្លះនៅស្រុកខ្មែរចំណូលមិនទាន់បានប៉ុន្មានហ្នឹងប៉ុន្តែឡានសុទ្ធតែថ្លៃថ្លៃមែនទែនអញ្ចឹងពួកយើងមើលរបៀបដែលចាយគឺខុសគ្នាមែនទែនសម្រាប់អ្នកដែលគាត់ធរស៊ីទៅគាត់មានលុយសល់លុយច្រើនរួមទាំង Bill Gates ផងពួកយើងមើល Bill Gates គាត់សល់លុយច្រើនមែនទែនប៉ុន្តែគាត់នឹងពាក់នាការជួអញ្ចឹងបើយើងបកមកវិញថារបៀបប្រសិនបើយើងគិតថាអាហារពេលប្រឹក3ដុល្លារឡាន2-30,000ឬក៏នាការជួហ្នឹងវាជាគាត់តែជាផ្នែកមួយតូចនៃការចាយលុយផងគាត់ទេប៉ុន្តែបើពួកយើងមើលណាតាំងពីរបៀបដែលគាត់ទៅស៊ីគឺគាត់អត់សូវខ្វល់រឿងសម្ភារៈនិយមបានទេអញ្ចឹងតើពេលចឹងទៅគឺគាត់សល់ពេលមិនសល់តែលុយទេនៅពេលដែលគាត់អត់សូវខ្វល់រឿងអាសម្ភារៈនិយមណាអញ្ចឹងគាត់ប្រាក់ខែដែលគាត់ទទួលបានមកគឺគាត់ប្រាក់ខែហ្នឹងគាត់ចាយទៅលើការសិក្សាគាត់ចាយទៅលើនិយាយរួមប្រមូលសំដើម្បីជាទុននៅក្នុងការចាប់ដើមស៊ីដូចជាលោកលីកាស៊ីងណាអញ្ចឹងលោកលីកាស៊ីងគាត់បានលើកមកថាលុយដែលរកបាន 30% ចាយទៅលើការរស់នៅទៅទឹកភ្លើងអាហារអីចឹងណាសម្លៀកបំពាក់អានឹងការរស់នៅ 30% សម្រាប់តំណែងតំណងក្នុងសង្គម 20% ទៅជួនកាលគាត់ប៉ាវគេញ៉ាំបាយទី3 5-10% ទៀតគឺសម្រាប់រៀនអញ្ចឹងទោះបីជាយើងរៀនចប់ពីសាលាក៏ដោយលែងបង់ថ្លៃសាលាក៏ដោយពេលយើងចេញធ្វើការក៏គួរតែទុកលុយខ្លះសម្រាប់ទិញសភៅទុកលុយខ្លះសម្រាប់យើងចូលរៀននៅក្នុងកម្មវិធីផ្សេងៗអញ្ចឹងណាព្រោះអាការរៀនហ្នឹងគឺអត់អាចឈប់បានទេទី4គឺ 10% គឺសម្រាប់ការដើរកំសាន្តដើរលេងធ្វើដំណើរចា៎ហើយចុងក្រោយនេះគេគឺគាត់ទុករហូតដល់ 25% សម្រាប់ទុននៅក្នុងការហោស៊ីបន្តទៀតវិនិយោគបន្តទៀតអញ្ចឹងគាត់រកបាន100គាត់ទុក$25អញ្ចឹងណាអញ្ចឹងរាល់ខែគាត់បែងចែកអញ្ចឹងសម្រាប់ខ្ញុំរាល់ថ្ងៃខ្ញុំចាយប្រហែលជា 30% ហើយខ្ញុំចាយសម្រាប់ខួរក្បាលអញ្ចឹងសម្រាប់ខួរក្បាលខ្ញុំគឺខ្ញុំចាយទៅលើហើយខ្ញុំចាយទៅលើការសិក្សាផ្សេងៗខ្ញុំចាយទៅលើការធ្វើដំណើរប៉ុន្តែគាត់ថាខ្ញុំដើរមិនមែនជាលក្ខណៈដើរលេងទេគឺយើងដើរលក្ខណៈគេទៅលក្ខណៈសិក្សាអញ្ចឹងខ្ញុំទៅប្រទេសផ្សេងៗទៅចូលរួមនៅកម្មវិធីផ្សេងៗអញ្ចឹងដើម្បីឲ្យយើងបានរៀនសូត្រច្រើនអញ្ចឹងការចាយវាមានច្រើនទៅលើហ្នឹងហើយផ្សេងៗទៀតក៏ខ្ញុំប្រាប់ឲ្យបែងចែកទៅតាមហ្នឹងដែរប៉ុន្តែគាត់ខ្ញុំចង់សរុបទៅវិញថាអ្នកដែលគាត់កើតមកក្រប៉ុន្តែគាត់ខ្លាចទៅជាអ្នកមានគឺភាកច្រើនគឺគាត់ចាយលុយច្រើនអ្នកដែលមានគឺគាត់ចាយទៅលើការសិក្សាគាត់ចាយទៅលើទំនាក់ទំនងក្នុងសង្គមហើយគាត់ចាយទៅលើទុននៅក្នុងការចេញរស់ស៊ីប៉ុន្តែអ្នកដែលក្រកើតមកក្រហើយនៅតែក្រទៀតដោយសារហេតុអីលុយដែលគាត់រកបានគឺសម្រាប់តែដើរលេងលុយដែលគាត់រកបានគឺសម្រាប់តែរស់នៅអញ្ចឹងអាពីហ្នឹងណា
គឺបានតែមកត្រឹមមកស្រួលទេវាអត់បានធ្វើឲ្យយើងនឹងវាមានជីវិតផ្លាស់ប្ដូរអញ្ចឹងអញ្ចឹងប្រសិនបើយើងក្រយើងខ្វះលុយចង់មានជីវិតផ្លាស់ប្ដូរលុយដែលរកបានគឺត្រូវទុកខ្លះសម្រាប់រៀនផងត្រូវទុកខ្លះសម្រាប់អភិវឌ្ឍខ្លួនឯងត្រូវទុកខ្លះប៉ាវគេញ៉ាំបាយប៉ុន្តែមិនមែនប៉ាវសម្រាប់ញ៉ាំបាយលេងលេងទេប៉ាវញ៉ាំបាយដើម្បីជាមិត្តភាពទំនាក់ទំនងអញ្ចឹងយើងចំណាយទៅលើការទំនាក់ទំនងជាមួយនឹងអ្នកផ្សេងផ្សេងដែលគាត់អាចមានសក្តានុពលនៅក្នុងការយើងចាប់ដើមរកស៊ីនៅពេលអនាគត